ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាប្រួយចិត្តណាស់លឺដំណឹងថាអោសកុនកញ្ញានិងសកុននិសាអាចជាប់ពាក់ព័ន្ធនឹងករណីឆ្លងកូវីដ19នេះដែរចាសបើតាមការបង្ហោះពីទំព័រ មេវិមានតារាអធិការខណ្ឌមានជ័យនោះបានរាយការណ៍ព័ត៌មានបឋមឲ្យដឹងលើទំព័រ Facebook Lớp và rẽ sân này ai mình vị miền đá ra. Antica khăn miền cháy bàn bàn tòi đằng tiệt thà. Hai quát bàn bạp thà quát bàn chlong COVID-19 pi nè. Đặc nòm thọt sport chmô. Tì tàu bruốc cao ẩm long thang ngay tì mập phầy bàm pi mập phầy bàm báy khai cầm phẹ chân em pi bòn mập phầy mùi. Cao chan nịp mốt bàn tờ chùi thọt video đâm báy chồ ruộm. សពផ្សាយអំពីការការពារកូវីដ19ហើយម្សិលមិញទើបនាងទទួលដំណឹងថាអ្នកដឹកនាំថតស្ពតឈ្មោះទីតោមានវិជ្ជមានកូវីដ19ឈ្មោះទីតោធ្លាប់ជួបផឹកស៊ីជាមួយប៉ូលីសចរាចរណ៍តាមការបញ្ជាក់លើការបង្ហោះនោះលោកវរៈសណៃឯកមិញវិមានតារាអន្តការខណ្ឌមានជ័យបានបន្ថែមទៀតថា មានកម្ពូលតារាល្បីល្បីជាពិសេសនៅហងមាសអាចមានជាប់ពាក់ព័ន្ធជាមួយឈ្មោះទីតូចច្រើនអ្នកជាក់ស្ដែងដូចជាអោកសកុនកញ្ញាក៏មានអាការៈក្តៅខ្លួននិងកំពុងស្ថិតក្នុងការតាមដានសកុននិសាមានអាការៈផ្ដាសាយតែមិនក្តៅខ្លួនទេនិងមានតារាផ្សេងៗទៀតកំពុងតែធ្វើតេស្តរកកូវីដ-19 ដែលឡែកពេលនេះកៅចាន់និមលនឹងគ្រួសារត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅអតីតៈអង្គតែនកងទីណងតាល់នឹងត្រូវបានអនុវត្តឲ្យស្នាក់នៅរួមក្នុងមួយបន្ទប់ជុំប្តីនិងកូនចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា